ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអ្នកវិភាគសង្គមសង្កេតឃើញថាអភិក្រម5ចំណុចដែលដាក់ចេញដោយរដ្ឋាភិបាលអាណត្តិចាស់កំពុងត្រូវបានរដ្ឋាភិបាលអាណត្តិថ្មីយកមកអនុវត្តយ៉ាងសកម្មអភិក្រមទាំង5ចំណុចនោះរួមមានឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនិងវះកាត់រដ្ឋាភិបាលថ្មីកំពុងជ្រើសយកដំណាក់កាលវះកាត់មកអនុវត្តនៅដើមអាណត្តិរបស់ខ្លួនជិត4ខែនៃការដឹកនាំរបស់រដ្ឋាភិបាលអាណត្តិថ្មីគេសង្កេតឃើញអភិក្រមចំណុចចុងក្រោយនេះត្រូវបានអនុវត្តយ៉ាងមានប្រសិទ្ធភាពក្រៅពីមន្ត្រីមុខងារសាធារណៈមានមន្ត្រីនគរបាលមួយចំនួនត្រូវបានផ្ទេរតួនាទីឬបញ្ចប់មុខតំណែងក្រោយរកឃើញថាមានកំហុសនិងជាប់ពាក់ព័ន្ធអំពើពុករលួយអ្នកវិភាគសង្ឃឹមថារដ្ឋាភិបាលអាណត្តិថ្មីនឹងបន្តវះកាត់មន្ត្រីខិលខូចដូចភ្លៀងរលឹមបន្តទៀតលោកអ៊ុំសំអាតមន្ត្រីជាន់ខ្ពស់នៃអតីតគណៈបក្សសង្គ្រោះជាតិបង្ហាញការសាទរយើងសាទរចំពោះការហ៊ានវះកាត់មន្ត្រីនគរបាលស្ថិតនៅក្រមចំណោះក្រសួងមហាផ្ទៃដែលបានបណ្ដេញចេញពីក្របខ័ណ្ឌដែលមន្ត្រីនគរបាលមួយចំនួនបានពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនឬក៏ដែលមានសារជាតិញៀននៅក្នុងខ្លួនជាដើមយើងស្វាគមន៍និងអបអរសាទរចំពោះចំណុចនេះក៏ប៉ុន្តែយើងចង់ឲ្យក្រសួងមហាផ្ទៃនឹងធ្វើលក្ខណៈនៅត្រង់ត្រីធំទូទាំងប្រទេសតែម្ដងហើយក្រសួងនីមួយៗដតីទៀតហ្នឹងក្នុងរដ្ឋាភិបាលហ្នឹងក៏ត្រូវធ្វើដោយក្រសួងមហាផ្ទៃផងដែរជាពិសេសក្រសួងការពារជាតិនិងក្រសួងដតីទៀតយើងអត់តាន់ឃើញបានធ្វើនៅឡើយនោះទេលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពមានយោបល់យ៉ាងបែបនេះតាអនុវត្តនៅក្នុងអាណត្តិថ្មីនេះជាការចាប់ផ្ដើមមួយដែលល្អសម្រាប់ការធ្វើឲ្យមានតម្លាភាពនៅក្នុងរដ្ឋាភិបាលហើយនឹងតែជំរុញចោលនៅមន្ត្រីអាក្រក់ដើម្បីឲ្យមន្ត្រីល្អមន្ត្រីស្អាតស្អំនោះជាធ្វើពីការបំរើជាតិបំរើប្រទេសនោះបានដោយរីករាយសប្បាយចិត្តដែរបាទរឿងដែលសំខាន់ខ្ញុំឃើញថាមន្ត្រីដែលទៅធ្វើកិច្ចការបំរើជាតិបងប្អូនប្រជាជនមិនគួរយកតួនាទីមុខតំណែងរបស់ខ្លួនទៅរកផលប្រយោជន៍ទៅប្រព្រឹត្តអំពើដែលធ្វើឲ្យប្រឆាំងនឹងច្បាប់ឬក៏ធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍ប្រជាពលរដ្ឋទេបាទការចាត់ដើមធ្វើនេះជារឿងមួយសំខាន់ដើម្បីឲ្យមន្ត្រីនោះជាមន្ត្រីដែលមានការបដិញ្ញាចិត្តខ្ពស់សម្រាប់ការអភិវឌ្ឍការជួយប្រជាពលរដ្ឋលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាយល់ឃើញថាការធ្វើកំណែទម្រង់នេះជាវិធីសាស្ត្រថ្មីមួយដើម្បីឲ្យរដ្ឋាភិបាលបន្តកិច្ចការងាររបស់ខ្លួនបានដោយរលូនរបៀបនៃការធ្វើការបែបថ្មីរបស់រដ្ឋាភិបាលអាណត្តិថ្មីដែលដឹកនាំដោយអ្នកនយោបាយជំនាន់ក្រោយហើយទស្សនវិជ្ជាមួយទៀតក៏អាចឆ្លុះបញ្ចាំងឲ្យឃើញថាការកែតម្រង់ការវះកាត់ទៅការកាត់សាច់ស្អុយនឹងចេញនឹងគឺជារឿងចាំបាច់ដើម្បីកែកុនស្ថានភាពដោះស្រាយបញ្ហាដែលចាក់ស្រេះកន្លងមកហើយជំរឿនគឺមានទីបាទគឺកែកាត់ឬក៏ទុកឲ្យស្ថានភាពនឹងវាកាន់តែកុនទៅបាទខ្ញុំជឿថាដើម្បីឲ្យការងាររបស់រដ្ឋាភិបាលអាណត្តិថ្មីនេះទៅមុខវាជាមិនផុតទេបានទីការកែត្រីទីការកាត់ចេញនៅបុគ្គលិកឬក៏មានបំណងនៃការធ្វើការងារមួយចំនួនដែលវាមានភាពអសកម្មនិងជាឥទ្ធិពលអវិជ្ជមានដល់ការកិច្ចការប្រឹងប្រែងរបស់ក្រុមការងារក៏ដូចជាការដឹកនាំរដ្ឋាភិបាលនៅក្នុងអាណត្តិថ្មីលោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការដ្ឋាននៃរាជបណ្ឌិតសភាកម្ពុជាបញ្ជាក់ថាបើរដ្ឋាភិបាលមិនធ្វើកំណែទម្រង់បែបនេះទេនោះរដ្ឋាភិបាលមិនអាចដើរទាន់បរិបទសង្គមបានទេការបញ្ចប់មុខតំណែងឬការដកមុខតំណែងឬការសម្រួលភារកិច្ចច្រើននេះបើតាមខ្ញុំយល់ថាមិនទាន់ច្រើននេះពីព្រោះមន្ត្រីមុខងារសាធារណៈកងកម្លាំងបដាអាវុធច្រើនណាស់ទី1ទី2គណៈបកប្រជាជនកម្ពុជាដឹកនាំ7អាណត្តិ7នីតិកាលជាប់គ្នាហើយបាទអញ្ចឹងមន្ត្រីទាំងអស់ភាគច្រើនជាមន្ត្រីគណៈបកប្រជាជននឹងហើយអញ្ចឹងដឹកនាំយូរឆ្នាំមន្ត្រីច្រើនលែងអីនឹងមានធ្វើខុសបាទលែងអីនឹងមានធ្វើខុសលែងអីនឹងផ្ដល់សេវាខុសលែងអីនឹងលំអៀងទៅឬដំណោះផលប្រយោជន៍អញ្ចឹងចាំបាច់ត្រូវតែវះកាត់ទៅតាមលំអានឆ្នាំនិងឱកាសនិយមរបស់មុខងារមន្ត្រីដែលបានប្រព្រឹត្តខុសបាទបានប្រព្រឹត្តខុសហើយបើទុកឲ្យនៅទៀត
miền đây thay vì tới chi chủng ngư mà harit sủng cúng chủng ngư mà harit nó có nóng rất là ba sa thiên ạ. Tại dạng ná, lúc ôm xâm an về đầm lại thà, rất thà phí bá là ảnh vật nơi áp bí cọm tàng pram bàn tay mùi cháu bần nọ. Rất thà phí bá là cọm tay ảnh vật áp bí cọm này, tay mùi cháu tay bần nọ anh, đảm bây tiện tiên chùm nạp ở rộm bì mạ chuôn, nâng tự tuôn bàn ca côm trô bì mạ chuôn, nó bê được khuôn tớp tay căn ôm nay đồng bốn á. Rồi cọi mốc có sẵn tự bình tư. Nói chứng ca ảnh vật áp bí cọm nâng khuyên bất sự thập nó bây giờ đã ra thông báo bà mình bàn ảnh vật chia bà chăm á. Ra thông báo trao ảnh vật áp bí cọm chia bà chăm đôi phiên rồi lâm anh chẳng anh bàn ai ca nghe ảnh vật áp bí cọm miền bà sự thập hiệp. Lúc dùng cầm anh cái lòng mới dừng khơi mà chào tân tế lực lý dương đăng thà dạng mấy cái phố sớm thì chắc đồng mà chân dương nông tâm đàn mươi toàn tiết thật tớ ca nông vật nít phơ đôi chứa rơi tìm phố cả bộ quân khắc khắc bè mình tâm dương khơi lại rừng mồm rư có phơ chì tư tử và tạp quân tà rạc thà bì ba nó dương phơ chì tư tử mình dương sạch nhiệt nít thiện bọn vốn à nâng bán ai phơ ôi rạc thà bì ba kia rạc thà bì ba mỗi đá មានលាភភាពដែលមានចិត្តនៃភាពហើយដែលមានសមត្ថភាពចំពោះវិជាបរដ្ឋនៅជួយសំពេញនៅក្រៅការរបស់វិជាបរដ្ឋនោះបានពេញលេងបាទបើសិនជារដ្ឋាភិបាលនៅតែថាមានមន្ត្រីជាតិឆ្លោកពួកលួយខ្លះប្រើគឺមានខ្លះជួយតូគឺមានខ្លះអីហ្នឹងគឺអាហ្នឹងគឺមិនអាចធ្វើឲ្យប្រទេសតែនឹងរីចម្រើនតទៅមុខបានទេបាទលោកបណ្ឌិតប៉ាចន្ទរឿនថាអាស្រ័យទៅលើឆន្ទៈនយោបាយរបស់អ្នកនយោបាយជំនាន់ក្រោយ ផលិតទៅបានដែរបាទពីព្រោះទម្លាប់ចាស់ឬក៏ភាពអសកម្មមួយចំនួនក្នុងប្រព័ន្ធរដ្ឋបាលសាធារណៈយើងនឹងវាប្រៀបធៀបដូចជាឡានបៃកង់អញ្ចឹងណាតោះទៅប៉ះតោះទៅដូកង់សបកង់នឹងចេញទៅទើបអាចយានយន្តនឹងអាចបន្តទៅមុខបានបាទលោកបណ្ឌិតមានយោបល់បន្ថែម ប្រសិទ្ធភាពចាំបាច់ត្រូវតែធ្វើឲ្យជាប់លាប់បើទោះជារដ្ឋាភិបាលណាក៏ដោយដូចខ្ញុំបានលើកខាងដើមប្រសិនបើការកែតម្រង់ធ្វើដោយគ្មានកក់ខែមិនឃើញបានធ្វើយូរៗធ្វើម្ដងធ្វើកំណែតម្រង់បែបយូរៗធ្វើម្ដងនេះអានឹងដូចវាចកយ៉ាងបាទវាមិនត្រឹមតែមិនអាចកែខៃស្ថានភាពដោះស្រាយបញ្ហានឹងឲ្យបានប្រសើរទៅតែវាអាចក៏នឹងប្រកាសបញ្ហាថ្មីបន្ថែមទៀតដែរសម្រាប់លោកបណ្ឌិតយ៉ាងពៅការធ្វើកំណែតម្រង់បែបនេះល
bảo nâng mùi tờ mùi tiết cứ vị trí lô dịch nâng nóng ca đặc nóm nâng lô dịch nâng nóng vật chia sát đài miên ca prai pru chia bà chăm thay đây nơi tài vớ đồng ná prai pru rô bọc chia sát nơi tài miên đôi chứ nè ca kết rô bọc mà nụ nơi tài miên ca prai pru chẳng rạch tha bị bảo chăm bạch trở tài vơ cầm này tùm rung rư cò án vót áp bì kram tràng pram ní đau mình ai phơi tai mùi pê mùi kia nơi đau mà nát man thế thời tại thưa chỉ phải chăm mà lúc ôm sầm an miền châu bò đời xa tại Campuchia miền ông pơ bục rồi lui chia bỏ bón hay miền bạ buồn này yếm cua san này yếm đôi chia Mahari đời mình ai chia ba bán á chẳng hay bán chia rau thập bát đặt chân đầu apicrom tiếng pram đi đâm bay anovot khăn ca bẹt cắt mình tray bục rồi lui mùi chấm nướng á có bón té nhà na cái đó dân khơi thà còn lòng mình ai ăn vặt
អភិក្រមទាំង5នោះបាននោះទេដោយសារតែរដ្ឋាភិបាលមិនហ៊ានឬក៏មានឆន្ទៈក្នុងការលុបបំបាត់អំពើពុករលួយបកពួននិយមនៅក្នុងក្រសួងប៉ុន្តែសម្រាប់លោកបណ្ឌិតយ៉ាងពៅការអនុវត្តរបស់រដ្ឋាភិបាលនេះពេលកន្លងមកបង្ហាញពីគុណសម្បត្តិរបស់រដ្ឋាភិបាលមួយចំនួនអាចលើកថាជាគុណសម្បត្តិរាជរដ្ឋាភិបាលគ្រប់រាជរដ្ឋាភិបាលទាំងអស់មិនថារាជរដ្ឋាភិបាលណាមួយទេត្រូវតែមានគោលការណ៍កំណែទម្រង់សាធារណៈជាពិសេសទៅលើមុខងារទូតមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យស្របនឹងតម្រូវការសង្គមជាតិក៏ដូចជាដំណើរវិវត្តរបស់សង្គមនិងប្រជាសាស្ត្រពិភពលោកដែរប្រសិនបើរាជរដ្ឋាភិបាលណាមួយមិនយល់ឃើញនៅកំណែទម្រង់នេះទេរាជរដ្ឋាភិបាលនោះរដ្ឋាភិបាលនោះនឹងមិនអាចដើរទាន់សភាពការនិងមិនអាចដឹកនាំរដ្ឋាភិបាលឬដឹកនាំសង្គមបានទេអញ្ចឹងនេះជាភារកិច្ចរបស់រដ្ឋាភិបាលដែលចាំបាច់ត្រូវធ្វើបាទចាំបាច់ត្រូវតែធ្វើប្រសិនបើមិនធ្វើនោះជាការខុសឆ្គងហើយយ៉ាងណាសំណួរមួយត្រូវបានចោទសួរឡើងថាហេតុអ្វីបានជាកម្ពុជាចាំបាច់បង្កើតឲ្យមានអភិក្រមទាំង5ចំណុចខាងលើតែនេះសបញ្ជាក់ឲ្យពលរដ្ឋឃើញនៅរូបភាពបែបណាលោកបណ្ឌិតយ៉ាងពៅយើងអត់បានកែតម្រង់មន្ត្រីយើងអត់បានកែតម្រង់រដ្ឋបាលសាធារណៈយើងអត់បានដាក់អភិក្រមអ្វីទាំងអស់អញ្ចឹងរដ្ឋាភិបាលនេះទៅជារដ្ឋាភិបាលទុនខ្សោយហើយដូច្នេះចាំបាច់ត្រូវតែមានអភិក្រមកំណែទម្រង់ខ្ញុំអត់ចង់និយាយថាអភិក្រមមួយណាទេត្រូវតែមានអភិក្រមកំណែទម្រង់ដាច់ខាតគ្រប់រាជរដ្ឋាភិបាលគ្រប់រដ្ឋាភិបាលបាទបើមិនមានកំណែទម្រង់មានន័យថាមិនស្របនឹងលោកសេចក្តីវិជាសាស្ត្រហើយបាទហើយតែមិនស្របនឹងលោកសេចក្តីវិជាសាស្ត្រគឺមានបញ្ហាហើយបាទបញ្ហាគឺយើងនិយាយឲ្យខ្លីគឺប្រជាជននឹងកាត់ក្តីហើយចំពោះលោកយងកឹមអេងវិញទី1គឺដើម្បីទប់ស្កាត់ទៅពួកលួចថាទី2គឺដើម្បីឲ្យមន្ត្រីណាកាន់តែមានអនុវត្តការងារកាន់តែមានប្រសិទ្ធភាពកុំប្តេជ្ញាផ្ដួលរមូលសំកិច្ចក្រិចហ្នឹងបាទគឺត្រូវតែឲ្យគាត់មានការទទួលខុសត្រូវហ្នឹងកាន់តែខ្ពស់ចំពោះប្រទេសជាតិចំពោះមាតុភូមិចំពោះប្រជាពលរដ្ឋដែលខ្លួនឯងតំណាងឲ្យពលរដ្ឋហ្នឹងបាទជួនកាលជាពលរដ្ឋតរហ្នឹងមិនចង់ជួបបាទ